នៅក្នុងលោកយើងនេះរឿងរ៉ាវចម្លែកៗជាច្រើន ដែលយើងមិនអាចស្មានដឹងនិងមិនអាចដឹងថាតើវាមានអ្វីកើតឡើងខាងក្រោមនេះគឺជាវីដេអូដែលបង្ហាញអំពីតំបន់ម្យ៉ាងដែលមានទឹកពុះនិងកម្ដៅរហូតដល់100អង្សាសេ Billing River ត្រូវបានគេស្គាល់ថាជាទន្លេដ៏ចម្លែកមួយដែលស្ថិតនៅក្នុងតំបន់ព្រៃអាម៉ាហ្សូននៃប្រទេសប៉េរូក្នុងទ្វីបអាមេរិកខាងត្បូងវាស្ថិតនៅក្នុងតំបន់ហ៊ួនទូគូរបស់ប្រទេសប៉េរូក្បែរតំបន់បូជាសាសនាបុរាណមួយរបស់ជនជាតិដើមភាគតិចអាស៊ានីកាហៅទន្លេនោះថាសេណៃធីភីស្តាដែលមានន័យថាពុះដោយកម្ដៅថ្ងៃទន្លេនេះមានសីតុណ្ហភាពខ្ពស់ខ្លាំងចាប់ពី45រហូតដល់ជិត100អង្សាសេដែលជាសីតុណ្ហភាពពុះរបស់ទឹកកម្ដៅនេះអាចដុតសម្លាប់សត្វឬមនុស្សដែលធ្លាក់ចូលទៅក្នុងវាបានវាមានប្រវែងជាង 6.4 គីឡូម៉ែត្រអាចកំបាំងភូមិសាស្ត្រជាធម្មតាទន្លេក្ដៅបែបនេះស្ថិតនៅក្បែរជើងភ្នំប៉ុន្តែសក្ណៃធីមភីស្កាស្ថិតនៅស្ងាយពីភ្នំភ្លើងរាប់រយគីឡូម៉ែត្រដែលធ្វើឲ្យវាក្លាយទៅជាភូមិសាស្ត្រដ៏កម្រមួយអ្នកវិទ្យាសាស្ត្រជឿថាកម្ដៅរបស់វាគឺបានមកពីប្រព័ន្ធកម្ដៅក្នុងផែនដីដែលបូមទឹកក្ដៅពីក្នុងជម្រៅដីដើមឡើងមកលើ